កាលណាយើងដោះស្រាយមានបញ្ហានិងដោះស្រាយតាមគោលការណ៍តាមច្បាប់មនុស្សមានទំនុកចិត្តមនុស្សអត់មានការតវ៉ាមនុស្សអត់មានទស្សនៈអីទេប៉ុន្តែរាល់ការសរសេរជាគោលការណ៍ប្រតិបត្តិហ្នឹងកុំឲ្យប្រះចាពីគោលការណ៍របស់ក្រសួងចាំកុំឲ្យប្រះចាឲ្យស្របគ្នាជាមួយនឹងគោលការណ៍របស់ក្រសួងការងារដើម្បីជាអំណាច កាលណាយើងដោះស្រាយមានបញ្ហានិងដោះស្រាយតាមគោលការណ៍តាមច្បាប់មនុស្សមានទំនុកចិត្តមនុស្សអត់មានការតវ៉ាមនុស្សអត់មានទស្សនៈអីទេពោះគោលការណ៍បកើតឡើងហើយដើម្បីអនុវត្តគឺត្រូវតែប្រង្ហាត់បង្រៀនឲ្យគេដឹងមុនឲ្យហ្នឹងហើយដល់គេធ្វើមិនត្រូវយើងខ្ញុំមិនដែលឋានៈខុសផងឲ្យគេឆ្លើយខ្លួនគេរហូតហ្នឹងនេះវិធីការងារឡើយល្អមើលប្រាប់ខ្ញុំមើលខុសអីខ្លះគាត់និយាយសិតតែកំហុសគាត់ គេញញញមានយាយណាហើយរឿងអីដែលជិះចាប់ខ្ញុំគ្រប់គ្រងមនុស្សរហូតដល់ចូលនិវត្តន៍ដែលមានរឿងមកខ្ញុំមិនដែលឋានៈខុសគេថាខ្លួនគេខុសរហូតហ្នឹងច្បាស់លាស់ហើយយើងនេះមានពេលខ្លះមិនតាន់និយាយគាត់ធ្វើមុខគេស្អប់បាត់យើងដោះស្រាយមនុស្សយើងធ្វើមុខតាមកំហុសមនុស្សមិនមែនកំហុសយើងផងហ្នឹងបុគ្គលិកម្នាក់ខុសដល់ចូលមកហើយអាណាមិនស្អប់ ចេញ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 នេះសាទឹកសាទឹកកំភៃមើលប្រាំខ្ញុំមើលខ້ອຍខ្លះរត់ខ្ញុំបោះរបាយការណ៍អូឌីតឲ្យមើលមើលបើត្រូវតាមនឹងទុកបើគេនិយាយខុសគូកំហមនិយាយមិនច្បាស់គូលឿងខ្ញុំមានហាយឡាយឲ្យឃើញទេដល់អញ្ចឹងខ្ញុំចុះទៅក្រោមផ្លែតឡើងមកវិញមិនម៉េចទេខ្ញុំពិតជាខុសកំហុសធ្ងន់មែនលោកគ្រូ គេសួរខ្ញុំវិញលោកគ្រូអនុគ្រោះខ្ញុំកើតទេខ្ញុំមានណាទៅហ៊ានបំពានច្បាប់ខ្ញុំអនុគ្រោះលោកគ្រូគេដកខ្ញុំចោលងាប់ខ្ញុំណែគេនិយាយធម្មតាអញ្ចឹងឃើញទេហើយដល់យើងអត់មានគោលការណ៍ជាមូលដ្ឋានអំណាចអញ្ចឹងទី1គឺស្ថានទាំងអស់ត្រូវបង្កើតឲ្យមានច្បាប់គេហៅគោលការណ៍ប្រតិបត្តិហ្នឹងណាប្រទេសគេហៅច្បាប់ ដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ Hi-Fi Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ 099 70 11 44